ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងក្នុងព្រះសុតន្តបិដកលេខ44ត្រង់ទំព័រ95ព្រះអង្គត្រាស់ថារបស់ដែលសុំអត់បានបន់មិនបានបន់ស្រន់ស្នើសុំមិនបានមាន5យ៉ាងទី1អាយុទី2សម្បល់កាយទី3សេចក្តីសុខទី4យសស័កទី5ឋានសួគ៌มันអាចស្នើសុំណាបន់ស្រន់ពីណាបានទេឃើញទេខ្ញុំគឺនរណាធ្វើនរនឹងអ្នកបានអត់អាចសុំអត់អាចបញ្ចូលដូចអ្នកស្រីនឹមនាងចិន្តាហ្នឹងអញ្ចឹងมันអាចនរណាមកខាបមកយកមកបញ្ចូលឲ្យយើងក្រៅពីយើងអ្នកសាំងដែលខ្លួនឯងទេមែនទេញោមនាងមលិកាទេវីនេះជាព្រះរាជអគ្គមហេសីព្រះបាទបសេនតិកោសលនាងមលិកាហ្នឹងគាត់ធ្វើបុណ្យណាស់ណាធ្វើបុណ្យណាស់បងហើយឧបនិស្ស័យពីអតីតមកនាងមលិកាបុណ្យច្រើនបុណ្យច្រើនបន្តតោះបន្តិចញោមដល់តោះកន្លែងណាតោះត្រង់ថាមហេសីស្ដេចនគរផ្សេងផ្សេងសុទ្ធតែស្អាតស្អាតដូចទេពអប្សរដែលឡែកតែឯងមិនសូវស្អាតគេឃើញទេតោះរឿងគាត់ថាមិនសូវស្អាតហ្នឹងណាហើយញោមដែលមើលខ្លួនឯងដឹងអត់សូវស្អាតទេមែនញោមស្អីស្អីណាញោមព្រមស្ងៀមស្ងៀមស្ងាត់នេះមែនឥឡូវយើងវិភាគមើលយើងខ្លួនឯងមើលទៅមានអារម្មណ៍ដឹងថាអត់ស្អាតទេមានអារម្មណ៍ដឹងថារៀងទាស់ទេអញ្ចឹងអញ្ចឹងមលិកាក៏ដឹងអញ្ចឹងក៏មើលទៅទាស់មហេសីស្ដាច់គេស្អាតស្អាតដែលឡែកឯងមិនជាស្អាតប៉ិនមិនអាក្រក់ទេណាមិនស្អាតបាទន័យថាម៉េចមិនអាក្រក់ប៉ិនមិនស្អាតបាទន័យថាម៉េចញោមល្មមហ្នឹងហើយល្មមដល់អញ្ចឹងទៅគាត់មិនអស់ចិត្តទេប៉ុន្តែនាងនឹងមិនអាក្រក់ទេស្អាតព្រោះដំបូងនៃស្នេហារបស់មលិកាដែលត្រូវបានជាអគ្គមហេសីប្របាទបសេនតិកោសលគឺដោយសារតែមលិកានឹងឃើញទៅវាស្អាតហើយបានប្របាទបសេនតិកោសលស្រឡាញ់នោះមិនអញ្ចឹងហ្នឹងញោមហើយនឹងបុណ្យវាជំរុញឲ្យទៀតបុណ្យរបស់នាងព្រោះដើមឡើយនាងកើតជាកូនអ្នកលក់ផ្កាតែញោមមលិកាណាកូនរបស់នីមាលាកាដាំតែផ្កាលក់ទេដល់ដាំផ្កាលក់
ជាប្រចាំរាល់ថ្ងៃហ្នឹងគ្មានរស់ស៊ីអីក្រៅពីលក់ផ្កាហ្នឹងទេព្រះរាជាក៏តែងតែបានការថ្វាយនៅកម្រងផ្កា8ភួងរហូតអំពីសំណាក់មាលាការហ្នឹងហើយឪពុកម្ដាយចេះតែបេះផ្កាយកទៅលក់នៅផ្សារថ្ងៃមួយទៅលក់នៅផ្សារអស់ទៅអត់មានអ្នកទៅចាំចំការផ្កាព្រោះវាខ្លាចគោខ្លាចក្បីខ្លាចសัตว์ស្អីស្អីផ្សេងផ្សេងចូលទៅបំផ្លាញដំណាំផ្កានឹងអស់ក៏ប្រាប់កូនស្រីកូនឯងម៉ែនឹងឪបាននៅផ្ទះទេកូនឯងទៅជួយយាមចំការផ្កាផងណាព្រោះខ្លាចវាអន្តរាយដោយប្រការៈណាមួយអញ្ចឹងកូនឯងទៅយាមចំការផ្កាផងទៅចំការផ្កាដាក់นมបាន3ដុំទៅយកទុកហូបអត់មកផ្ទះវិញទេដល់ចំការផ្កាមនុស្សស្រីហើយនឹងផ្កាដូចស្រឡាញ់អូស្រឡាញ់ឃើញផ្ការីកផ្កាស្អាតនឹងដូចអារម្មណ៍រំភើបអញ្ចឹងមែនទេយាយស្រីស្រីហើយផ្កាត្រូវគ្នាអញ្ចឹងមែនទេគេកុំចាក់កដាមែនទេអត់ហ្នឹងស្រឡាញ់ផ្កាទេស្រីស្រីហ្នឹងដូចតែឃើញផ្កាច្រើនអោនោះរំភើបច្រៀងបដាលដើមមើលផ្កាបដាលណាដឹងច្រៀងបត់អីទេក៏ក្នុងកពីដែរច្រៀងបដាលសង្ស័យតែគុណមើលក្នុងសួនការគ្រប់ចំនួនស្អីទៀតនោះរីកស្រស់អស់ចាសង្ស័យបត់ហ្នឹងព្រោះដល់ពេលអញ្ចឹងព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃលោកនិមន្តបណ្ឌបាទនឹងភិក្ខុសង្ឃ500អង្គទៅតាមព្រះមានព្រះអានន្ទជាបច្ឆាសមណៈអាឡ័យទៅច្រៀងអាឡ័យទៅមើលផ្កាច្រៀងមើលផ្កាចោលភ្នែកទៅឃើញព្រះនឹងភិក្ខុសង្ឃនិមន្តជាជួមកបណ្ឌបាទតាមផ្លូវនោះកើតចិត្តនឹកភ្នោកថាអោណោមិនងាយអីបានជួបព្រះសម្មាសម្ពុទ្ធនឹងភិក្ខុសង្ឃពេលខ្លះជួបព្រះអង្គតែមិនមានអីសោះដើម្បីប្រគេនពេលខ្លះមានអ្វីប្រគេនតែមិនជួបព្រះភិក្ខុសង្ឃថ្ងៃនេះជួបភិក្ខុសង្ឃមានពុទ្ធជាដើមហើយមាននំ3ដុំទៀតតើអាត្មាអញទុកនំនឹងហូបឬក៏ដាក់បាត្រព្រះតែបើដាក់បាត្រថ្ងៃនឹងអត់អីហូបតែបើហូបថ្ងៃនឹងអត់អីធ្វើបុណ្យឃើញទេញោមញោមអើយអើយអ្នកពុំគ្រោះគិតពិចារណាចឹងដល់ពេលយកមកវិភាគតែបើហូបហូបរាល់ថ្ងៃទេមិនឃើញទៅណាផងកាត់កាត់ចឹងណាចេញញោមហូបរាល់ថ្ងៃទៅណាខ្លះ
ព្រឹកក៏ដាក់ថ្ងៃត្រង់ក៏ដាក់អានាយក៏ដាក់ហូតទៅណាអើយវាអត់មានទៅណាទេតែចូលទៅវាមានកន្លែងចេញប៉ុន្តែសួរវាទៅជាស្អីវាអត់មើលអត់ទាន់ឃើញទៅជាស្អីមែនទេញោមហូបយូរយូរវាស្វែងជ្រួញទៅជ្រួញទៅដោយថ្មិញយើងចឹងញាក់ឡើងដោថ្ងៃត្រង់ដោយប់ឡើងដោយូរយូរបាក់អស់ទៅអត់មានឃើញអរគុណឯងខំថែចង់ងាប់ខំថែអើយខំសម្អាតសម្អាតចុះសម្អាតឡើងបាក់ខ្ទេចមានសល់រាល់ថ្ងៃញាតិញោមមានចាប់អារម្មណ៍ណាមានចាប់អារម្មណ៍ថាខំសម្អាតថ្មិញបាក់ថ្មិញអស់ណាហ្នឹងហើយភ្នែកខំសម្អាតបាញ់ថ្នាំលាងថ្នាំខ្វេះអាចភ្នែកហ្នឹងយូរយូរទៅអាងឹតបដហើយហ្នឹងហើយដៃម្រាមដៃនិយាយថាខំលាបកញ្ចក់ញោមស្រីស្រីនេះអាខ្លីមិនសូវសមបានតឲ្យអំបែងនេះចិត្ត2តឹកខំតខំលាបខំតខំលាបយូរយូរទៅដៃជ្រួញអស់លេបាទដឹងគុណឯងមែនទេអយុត្តិធម៌ណាញោមណាណាញោមណាណែនេះញោមគិតថាអយុត្តិធម៌ទេអយុត្តិធម៌ណាណាបាទស្បែកនិយាយវាថាខំលាបលេញោមស្រីស្រីលាបលេលាបលាបអូយប់យប់មិនសូវទៅណេម៉ានអាទៅណេវារស៊ីនៅលាបអាហ្នឹងទៀតលាបចុះលាបឡើងជ្រួញអស់អាលីងវាអត់ជួយឲ្យរឹតបតឹងឯងបានដល់ត្រឹម80ចាំពធុវិញអត់ចាប់ដើមតែ43ក្រាស់40ខ្ញុំដើមមើលមុខគ្នាបដាបដាជួយទៅបដាបដាមែនទេខ្ញុំវាអត់ដឹងគុណយើងបានមកលិកាទៅទោះហូបម្សិលមិញក៏ហូបដែរថ្ងៃហ្នឹងអត់ហូបមួយថ្ងៃស្អែកចាំហូបទៀតក៏ងាប់សម្រេចចិត្តណាយកនំ3ដុំហ្នឹងយកទៅដាក់បាទព្រះសម្មាសម្ពុទ្ធនំហ្នឹងដីកាខ្លះលោកថាតប៉ែផងតប៉ែខ្ញុំស្គាល់ត្រប៉ែត្រប៉ែមិនតាប៉ែទេនំត្រប៉ែហ្នឹងបាទតាប៉ែនិយាយនិយាយតាប៉ែពេកអានេះនំត្រប៉ែវៃវចនានក្រមសម្ដេចជួនដានមើលលោកថាម៉េចតប៉ែតប៉ែយើងណាវាគេសរសេរត្រប៉ែគេមានសេតាប៉ែមិនយ៉ាងហ្នឹងញោមយកទៅដាក់បាទព្រះសบายចិត្តដាក់បាទព្រះអង្គអស់3ដុំដាក់បាទព្រះហើយព្រះអង្គត្រង់ពិចារណាថាបើសិនជាតថាគតញ៉ាំងប៉ុណ្្នឹងឲ្យនាងរិតតែជ្រះថ្លាថែមទៀតនាងនឹងបានបុណ្យច្រើនណាស់ខណៈទទួលតប៉ែហើយបងញញឹមដាក់ព្រះអានន្ទញញឹមព្រះអង្គញញឹមព្រះអានន្ទលោកសួរផន្តេភគវីបបិទ្ធព្រះដ៏មានពភៈដ៏ចម្រើនហេតុអីបានព្រះអង្គទ្រង់ញញឹមព្រះដ៏មានពភៈព្រះអង្គត្រាស់ធម្មនាលអានន្ទ
បានជាតថាគតញញឹមព្រោះបុណ្យមល្លិកាខ្ពស់ណាស់ខ្ពស់ណាស់បុណ្យនេះនឹងឲ្យផលនៅក្នុងថ្ងៃនេះឃើញណាស់អ្នកកម្រដែលធ្វើបុណ្យថ្ងៃហ្នឹងឲ្យផលថ្ងៃហ្នឹងណាញោមណាបុណ្យនេះនឹងបានផលថ្ងៃនេះល្ងាចនេះនាងមល្លិកាបានប្តីហើយឃើញណាស់ញោមអូអត់ចាណាតប៉ែឆាប់បានប្តីណោះអត់ទោះសម្ងញោមណាយ៉ាងហើយព្រះអង្គទ្រង់សោយសោយឲ្យមល្លិកាឃើញចុះតប៉ែត3ដុំលោក500អង្គចែកមិនគ្រប់ញោមយ៉ាងណាយ៉ាងណាឆានមួយអង្គឯងថ្មអីវិញបើគេប្រគេននំចេកតែ2វិញនោះចែកអស់300ជាងអង្គអត់ទេខ្ជិលចែកណាលាក់លាក់ឆានខ្លួនឲ្យអមត់ហ្មងឲ្យឃើញស្លាកស្នាមមែនទេញោមហ្នឹងចុះបើតប៉ែត3ដុំឲ្យប្រងឆាន500អង្គមិនគ្រប់អង្គឆានអង្គឯងម៉ត់នាងនេះសบายចិត្តអូយឃើញព្រះឆានផ្ទាល់នឹងហ្មងហើយសบายចិត្តណាព្រះអង្គយាងទៅហើយណាទៅបាត់ហើយបេះការបដើសบายបនបដើឃើញផ្ការីកបដើហ្នឹងដូចញោមស្រីមិញថាគុណមើលក្នុងសួនហ្នឹងណាការគ្រប់ចំនួនរីកស្រស់អស្ចារ្យមកវាមិនប្រសពអាហ្នឹងតែពីក្មេងនោះបើចេះដែរហ្នឹងណាញោមបើចេះតែសិនស៊ីសមុទ្រហ្នឹងបើឲ្យតែច្រៀងកោដាច់ហ៎ព្រោះវាព្រោះវិញហ្នឹងបានគេអាហ្នឹងបានតែនិយាយអញ្ចឹងបើថាឲ្យវាច្រៀងគេចាប់អញ្ចឹងបានអត់កម្មក្រាស់ញោមមិនចេះច្រៀងគេចេះនិយាយយងដល់ល្ងាចឡើងឥឡូវអញ្ចឹងសុបាយចិត្តអញ្ចឹងជាមួយផ្កាជាមួយស្អីស្អីហ្នឹងព្រះបាទបសេនតិកោសលលោកទៅច្បាំងសង្គ្រាមចាញ់គេញោមចាញ់គេបែកវងបែកតបរត់យកតែប្រះយុសរៀងខ្លួនអាហ្នឹងអញ្ចឹងសម័យសង្គ្រាមអញ្ចឹងបើថាគេចាប់ឆ្លើយសឹកចាប់អីបានហើយបកូនណាត្រូវតែជំលះខ្លួនឯងចេញបើមិនអញ្ចឹងគេអត់ទុកធ្វើចំណាត់ខ្មាំងទេគេសម្លាប់ស្ដាច់ចោលហើយហើយកាលណាធ្វើគុតស្ដាច់ហើយមេតបសេនាបតីតាមគេអស់ហើយអញ្ចឹងណាអញ្ចឹងបរិជាត្រូវគេចពីវងចេញរត់ដើម្បីរកឲ្យពេលរួចបញ្ជូនសិនអញ្ចឹងបំផាយលើសេះមកស្រាប់តែពងអាចជីកាត់ក្បែរហ្នឹងអាក្បែរផ្លូវហ្នឹងលឺសំឡេងច្រៀងហ្នឹងសំឡេងមល្លិកាច្រៀងហ្នឹងញោមតែព្រោះព្រោះក្នុងបឋមបទលោកថាសំលេងដែលពិរោះជាងគេអត់មានណាដល់សំលេងមនុស្សស្រីទេញោមព្រោះណាញោមស្រីស្រីអត់ដឹងណាព្រោះណាណាយាយចង់បាក់ភ្លាមឡើងឲ្យតែព្រោះអញ្ចឹងទុនតែបើចេញមកអាគុកអាហ្នឹងអត់ទេអាហ្នឹងមែនព្រោះទេអាហ្នឹងផ្អើលហ្មងកាប់ថ្មចំណាំប៉ុន្តែព្រោះមិនណាសំលេងណាក៏មិនព្រោះដល់សំលេងគឺមនុស្សស្រីដែរសំលេងហ្នឹងហើយតេត្រជារបស់ព្រះបាទបសេនតិកោសល
តៈតិជាទៅរួចផៃសេះទៅមុខម្បានឈប់ចុះពីលើខ្នងសេះទៅចុះពីលើខ្នងសេះទៅត្រង់ជាងដើររោសំលេងហ្នឹងឯងខ្ញុំនៅឯណានៅឯណាឯងគាត់ព្រោះម្ល៉េះព្រោះម្ល៉េះជាងជាងដើរទៅជួបមាលិកាផងតែនៅសួនផ្កាហ្នឹងហ្មងនេះឃើញសំលេងក៏ព្រោះរូបវំស្អាតណាស់ណាទេបើមិនអាក្រក់សំរុំណាខ្ញុំសំសតខ្មៅខ្មៅខ្ពស់ខ្ពស់ទៀបទៀបស្អាតមិនស្អាតអាក្រក់មិនអាក្រក់ដល់មើលទៅដូចជាប់ជាប់ដក់ក្នុងប្រតិថាអញនឹងយកនាងនឹងធ្វើជាមហេសីប្រាប់នាងនឹងថាយើងស្ដាច់ផែនដីសុំនាងអនុគ្រោះផ្ដល់ក្តីស្នេហាឲ្យយើងផងនាងស្អាតណាយើងទៅមុខមរួយទៀតទេហើយនេះស្ដាច់ផែនដីសុំស្នេហ៍ហើយណាដឹងប្រកែករងាប់អីទៀតទេយករមងណាមែនទេញោមចាំកើទៀតអូស្ដាច់ផែនដីហើយណាហើយយកទៅព្រមឡើងលើខ្នងសេះទៅមួយស្ដាច់ទៅនោះបំផាយវោចូលទៅក្នុងវាំងបាត់រៀបចំអភិសេកនាងមាលិកាជាអគ្គមហេសីព្រះបាទបសេនតិកោសលអស្ចារ្យណាស់តបែ3ដុំបានប្តីញោមណាចង់បានប្តីសាក់លើមើលមើលញោមស្អែកធ្វើតបែទៅប្រកែហ្នឹងបើមិនបានមិនដឹងទេបើនោះបានបើយើងមិនដឹងបើមិនបានមិនដឹងទេណានោះបានចាត3ដុំក៏បាន345ដុំក៏បានហើយតលេខ3បើ345ដុំវាត្រូវលោកមកវត្តបាទចឹងបាននៅជាមួយបរិជ្ជាគាត់ចម្រើនដល់ចិត្តបងណាស់គាត់ថាបើគាត់អត់បងអត់បានជាប្រពន្ធស្ដាច់ទេគាត់យល់អញ្ចឹងណាញោមចឹងណ៎ហើយបានប្តីល្អល្អសិតតបងខ្ពស់ហើយញោមទ្រាំយកទៅកំតោមណោះព្រោះមានប្រពន្ធខ្លះខូចណាស់អាត្រូវចិត្តក៏មិនសบายចិត្តអាថ្នមក៏មិនសบายចិត្តអាលួងក៏មិនត្រូវស្រួលទេសៃសៃសក់នោះមិនមែននិយាយសក់នេះទេសក់នេះល្អណាស់ភូមិគ្រោះយើងតពាំងស្ដប់សម្ោចខែនេះសិតតែសៃសៃល្អទាំងអស់មែនទេយងប៉ុន្តែបើតាប្តីល្អបែបនេះហើយណាកុំនៅងក់នៅងយទៀតបាទម៉េចព្រមចង់បានអាព្រលឹមឡើងអស់5 10កំប៉ុងអីម៉េចអាថ្ងៃត្រង់អស់មកកេះទៀតអីម៉េចយប់ឡើងមកកេះទៀតអីម៉េចខ្លះ2ថ្ងៃហ្នឹងមិនទាន់ងូតទឹកម្ដងឥឡូវស្វឹងមិនទាន់ស្វាងហើយដល់ដេកអោបដូចអោបខ្មោចហ្នឹងអត់ទាន់ងូតទឹកផងទៅអោបអីម៉េចនៅបែចឹងវាបានយកមិនស្រួលបានត្រូវចិត្តមិនដឹងចឹងពេលខ្លះអរគុណនៅប៉ុនដែលយើងបានជួបមនុស្សដែលល្អចឹងមាលិកាក៏យល់អញ្ចឹងបើអញមិនមានបុណ្យទេម្លោះអាត្មាអញមិនបានជាបរិយអគ្គមហេសីបរិជាទេធ្វើបុណ្យណារក្សាឧបោសថណាញាតិញោមប្រពន្ធស្ដេចណារក្សាឧបោសថទៀតញ៉ាំងបុណ្យនឹងដែលមិនតាន់កើតឡើងឲ្យកើតឡើងជាប្រចាំរហូតដល់
ធ្វើទៀនមួយហៅថាអសតិសទៀនទៀននេះក្នុងពុទ្ធសាសនាមានតែពួកគាត់មាលិកានិងបរិជាទេដែលលោកបានធ្វើក្រៅពីនឹងបានធ្វើទៀនហ្នឹងទេអស្ចារ្យណាស់មានវិការៈច្រើនណាស់ចាំមើលថ្ងៃណាពេលទំនេរចាំទេឲ្យស្ដាប់រឿងហ្នឹងអូរៀបចំធ្វើទៀនហ្នឹងល្អណាស់ហើយក៏បានជួយសង្គ្រោះព្រះស្វាមីហ្នឹងច្រើនកលៈដែរញោមជួយសង្គ្រោះរួចចាកអំពីរឿងបាបកម្មព្រោះប្របាទបសេនតិកោសលពេលខ្លះរឿងច្រើនណាស់តលបានប្រពន្ធមកមនុស្សដែលមានបញ្ញាមនុស្សដែលឆ្លាតឆ្លៀសជួយប្តីបានគ្រប់យ៉ាងអញ្ចឹងបានសំណាប់វាយងដីស្ត្រីក៏អាចយងបុរសដែរអញ្ចឹងប្រុសពេលខ្លះបានប្រពន្ធល្អហ្នឹងសบายចិត្តទៅកុំចេះតែលួចមានឯណេះបន្តិចលួចមានឯណោះបន្តិចដំបងអូនល្អទាំងអស់ដល់អូនកូនពីរចាប់តាមអូននោះល្អដែរប៉ិននេះនិយាយប្រុសស្រុកគេទេហ្នឹងហើយបានប្រពន្ធល្អសាទរអរទៅបានប្តីល្អសាទរអរទៅមល្លិកាសង្គ្រោះព្រះបាទបសេនតិកោសលរួចចាក់ពិបាកច្រើនណាស់តើថ្ងៃមួយរឿងគាត់វាវែងស្មាននិយាយរឿងនោះវាខ្លីចង់ឲ្យរឿងនឹងស្ដាប់អស់សូមអញ្ជើញចុចនៅក្នុង YouTube វៃពាក្យថាប្រវត្តិព្រះនាងមល្លិកាមល្លិងមលជើងលស្រៈអេកោរស្រាប្រវត្តិព្រះនាងមល្លិកាទេសនាដោយជួនកកដាចេញហើយទេសអស់ហើយព្រោះឯណាឲ្យទេសវែងនេះទៀតដាច់ចោលងាប់មកចប់រឿងហ្នឹងអញ្ចឹងថ្មនិយាយតែខ្លីថ្ងៃមួយព្រះសម្មាសម្ពុទ្ធគង់នៅវត្តចេតពុនកាត់មើលរូបគាត់ហ្នឹងវាអត់ស្អាតដូចនាងទាំងឡាយដូចនាងស្រីជាអគ្គមហេសីរបស់ស្ដេចគេមើលទៅស្អាតអីមើលទៅមិនស្អាតប្រហែលគេសោះចឹងញោមជាមនុស្សស្រីនិងញោមទាំងអស់គ្នាដឹងថាខ្លួនយើងអត់សូវស្អាតកន្លែងណាហើយប្រកាសជាដឹងមែនទេញោមដឹងទេយាយញោមស្រីដឹងទេកន្លែងដែលយើងទាស់យាយដឹងទេហ្នឹងហើយអាដឹងកន្លែងអាមិនសូវសង្ហាដែរតាអានចកេះហ្នឹងទៅមកបើអត់វះចកេះទៀតអូលយលែងយាយហ่าប៉ុណ្ណេះហើយមានអក្រក់អីមែនទេញោមមើញោមព្រំប៉ណ្ណឹងមានកោអីណាស់អត់ទេហ្នឹងហើយហ្នឹងអត់មានតន់ចេះធ្វើច្មោះធ្វើមាត់អីគេប៉ណ្ណឹងបើសិនជាយើងមើលខ្លួនឯងដឹងប្រកាសជាដឹងចំណុចអវិជ្ជមានមាលិកាគាត់មើលខ្លួនឯងគាត់ឃើញចឹងតែអញ្ចឹងគាត់ចូលទៅវត្តចេតពុនថ្វាយបង្គំព្រះសម្មាសម្ពុទ្ធគាត់លើកខប្រាសនា4ខបាយព្រះអង្គជាការឆ្កល់របស់នាងមល្លិកាចូលដល់វត្តចេតពុនថ្វាយបង្គំព្រះអង្គក្នុងទីដ៏សំគួរហើយទើបបានទូលព្រះដ៏មានពុទ្ធជាម្ចាស់ថាផន្តេភគវីបពិតព្រះដ៏មានពុទ្ធដ៏ចម្រើនខ្ញុំម្ចាស់មានសេចក្តីសង្ស័យនិងឆ្ងល់ចំណុច4យ៉ាង
ទី1តើហេតុអ្វីស្ត្រីនៅក្នុងលោកនេះមានរូបរាងអាក្រក់មានសម្បល់អាក្រក់មានភាពក្រខ្សត់ជាប្រចាំហើយមិនមានយសមិនមានស័ក្តិគេតើមកពីហេតុអ្វីទៅព្រះអង្គញោមអើយអើញាតិញោមព្រះដ៏មានពភៈព្រះអង្គត្រាស់ថាមនាលនាងមាលិកាស្ត្រីនៅក្នុងលោកនេះដែលអាក្រក់រូបមិនស្អាតក្រខ្សត់ទ្រព្យសម្បត្តិមិនមានយសសក្តិណៈមុខមាត់ពីព្រោះពីអតីតជាតិមកចូលចិត្តខឹងច្រើនដោយទោសៈរឹងស្អឹងអាញាំអញូវហើយនឹងតែខឹងច្រើនអញ្ចឹងរូបអត់ស្អាតទេណាញោមអញ្ចឹងចាំទុកឲ្យញឹមអញឹមទៅឲ្យរូបគង់វាស្រស់ហើយតែមុខដូចគេចង់បាញ់នឹងគ្មានស្អាតអីទេអញ្ចឹងបើចង់ឲ្យរូបស្អាតតល់តែកុំញ៉ាំអញូវឃើញទេអញ្ចឹងអ្នកដែលរូបអាក្រក់គឺជាអ្នកដែលខឹងច្រើនរឹងថឹងច្រើនច្រើនណែនឈ្នាននេះគេច្រើនហ្នឹងហើយហើយក្រខ្សត់គឺមកអំពីមិនបានធ្វើទានធ្វើកុសលអីសោះទៅបានក្រខ្សត់គ្មានយសស័កមកអំពីចូលចិត្តច្រើនណែនជាមួយនឹងគេខ្លាចគេនឹងវាល្អជាងដូច្នេះបុគ្គលនេះឯងស្ត្រីនេះឯងរមែងបានរូបមកគឺមិនស្អាតរៀងមិនស្អាតក្រខ្សត់ទ្រព្យសម្បត្តិហើយនឹងមានស័កយោមិនមានមុខមាត់ខ្ពង់ខ្ពស់ដូចគេឡើយយល់ទេញោមយល់នឹងនាងមាលិកាឆ្ងល់ព្រះហើយណាអញ្ចឹងបើយើងចង់ឲ្យស្អាតកុំខឹងច្រើនតែខឹងច្រើនអត់ស្អាតទេហើយមិនបាច់ជាតិក្រោយទេជាតិនឹងងាកឡើងក្តាប់មាត់ងាកឡើងបើកភ្នែកធំធំងាកឡើងក្តាប់មាត់ងាកឡើងជេរបចោមិនទៅជាតិក្រោយអីអាក្រក់ថ្ងៃហ្នឹងអាក្រក់ថ្ងៃជេរហ្នឹងមែនទេញោមអូមិនបើផងជេរឲ្យអាកបាញ់វាមិនអាចមែនទេញោមអញ្ចឹងបើកាលណាខឹងហើយធ្លាយដល់ជេរខឹងសម្បាមុខអាក្រក់ហើយមិនបាច់ជាតិក្រោយទេហើយដល់ទៅជាតិក្រោយគឺបានមកមុខមិនស្អាតហ្នឹងហ្មងបញ្ចបាបារូបអាក្រក់ណាញោមមកអំពីមុខហ្នឹងហ្មងសពលោកបានបានក្តាប់មាត់ក្តាប់កពេបមាត់ពេបកមិនរោស៊ីអីគិតទៅពីសំរហូតហ្មងលោកពេញកំឡោះក្តាប់មាត់ក្តាប់កខឹងចុះខឹងឡើងជាតិក្រោយមកហៅថានាងបញ្ចបាបាអាក្រក់5យ៉ាងមាត់ខុសពីមនុស្សធម្មតា1ច្រមុះខុសពីមនុស្សធម្មតា2ភ្នែកខុសពីមនុស្សធម្មតា3ត្រចៀកខុសពីមនុស្សធម្មតា4រូបកាយសបលខុសពីមនុស្សធម្មតា5ហើយណាញោមចឹងខំមកកំខឹងគេពេកណាញឹមញឹមទៅណាញោមណា
មល្លិកាសួរទៀតបបិទ្ធព្រះអង្គដល់ចម្រើនចុះមានស្ត្រីខ្លះក្នុងលោកនេះរូបរាងស្អាតតែទ្រព្យសម្បត្តិមិនសម្បូរយសស័ក្តិក៏មិនសម្បូរតើមកពីហេតុបច្ច័យអ្វីទៅព្រះអង្គព្រះដ៏មានពភៈព្រះអង្គត្រាស់ធម្មនាលមល្លិកាស្ត្រីដែលមានរូបស្អាតតែក្រទ្រព្យមកអំពីជាបុគ្គលដែលមិនមានសេចក្តីខឹងក្រោធច្រើនឃើញទេញោមមិនខឹងច្រើនមិនអញ្ញមអញ្ញើច្រើនមិនចូលចិត្តតោសៈមិនចូលចិត្តព្យាបាទគេរូបស្អាតហើយប៉ុន្តែក្រទ្រព្យមកអត់មកអំពីអត់បានធ្វើទានអត់ចេះលះបង់ពេលវេលាធ្វើបុណ្យធ្វើកុសលធ្វើទានទេយោស័កមិនមានមកអំពីច្រណែនអ្នកអាចណែននឹងគឺដាំពូជគ្មានស្អីថុំថានទេអាចណែនណាខ្ញុំយល់ច្នៃណែផ្ទះនៅជាប់គ្នាកណយើងជិះម៉ូតូអា023ដល់គេទិញអា24មកចង់ប្រេះនឹងធុងមានជាងអញទៀតចាំមើលមានបានប្រមាណទេចាំមើលជិះជិះមិនស្រួលធ្លាក់ស្តុបបាត់ហើយម្ដងនោះណាហាបើមិនអញ្ចឹងអាលុយ24ទិញហ្នឹងសង្ស័យចៃតនីគីហើយរឿងរបស់គេទេកុំទៅច្នៃអីព្រោះច្នៃវាបានពូជមកវិញគឺធ្វើឲ្យយើងក្រខ្សត់ហ្នឹងហើយធ្វើឲ្យយើងមិនមានយសស័កពងពោះអីទេហើយណាញោមចឹងបាននាងមល្លិកាស្ដាប់បានហើយនាងមល្លិកាសួរទៀតបោះពិតព្រះអង្គដល់ចម្រើនចោះអ្នកខ្លះរូបស្ត្រីខ្លះអាក្រក់តែទ្រពអត់ខ្សត់ទេយោស័កក៏អត់ខ្សត់ដែរខ្សត់តែមួយមុខគឺខ្សត់រូបមិនស្អាតតែម្ដងតែមានសម្បត្តិស្រុកស្ដំព្រះអង្គត្រាស់ធម្មនាលនាងមល្លិកាដែលធ្វើឲ្យរូបមិនស្អាតហ្នឹងណាមកអំពីតោស័កខ្លាំងពេកដែលធ្វើឲ្យមានទ្រពហ្នឹងណាតែគេចេះធ្វើទៀនមានយសស័កខ្ពងខ្ពស់ហ្នឹងណាតែគេមិនចេះច្រណែនឈ្នាននេះជាមួយនឹងអ្នកណាគ្រាន់ថាមានរូបអាក្រក់ព្រោះតែមានតោស័កជាប់នៅក្នុងខ្លួនច្រើនពេកឃើញទេញោមអញ្ចឹងបានយើងឃើញអ្នកមានអ្នកមានរាល់ថ្ងៃខ្លះមានតែប៉ុនមុខកលុយឆឹកមិនទេមិនស្អាតណាស់ញ៉ែនេះប៉ុន្តែសួរមិនធ្វើអីជំទាវអកញ៉ាហើយប៉ុន្តែមើលមុខដូចអត់សមមានសមមុខហ្នឹងអាហ្នឹងបនកាត់ធ្វើទៀនច្រើនមិនច្នៃគេតែតោស័កវាខ្លាំងពេកយល់ទេញោមយល់ហ្នឹងហើយហើយមើលអ្នកខ្លាំងមើលស្អាតអូស្អាតស្អាតណាប៉ុន្តែពាក់គេរុំទាំងអស់ពេញមួយសក់មួយភូមិស្អាតរូបស្អាតណាហើយគ្មានស្អីទាំងអស់មានតែរូបស្អាតមួយគត់ហ្នឹងណាអានឹងមានអញ្ចឹងមែនទេញ៉ាំហ្នឹងហើយខទី4បបពិតព្រះអង្គដល់ចម្រើនចុះមានស្ត្រីរូបខ្លះរូបស្អាតស្អាតអូស្អាតព្រះអង្គសម្បត្តិច្រើនអូច្រើនទ្រព្យធនច្រើនអូច្រើនយសស័កច្រើនអូច្រើនធំអូធំបបពិតព្រះអង្គដល់ចម្រើនតើមកអំពីបុណ្យអ្វីព្រះដ៏មានពភៈព្រះអង្គត្រាស់ធម្មនាលនាងមល្លិកា
រូបដែលគេស្អាតនោះមកអំពីគេមិនដែលខឹងច្រឡោតជាមួយអ្នកណាព្យាបាទរុកគួនជាមួយអ្នកណាទៅបានគេបានមករូបស្អាតទ្រព្យសម្បត្តិគេច្រើនមហាច្រើនមកអំពីបុគ្គលនោះជាអ្នកធ្វើទានច្រើនធ្វើកុសលច្រើនទៅបានមានទ្រព្យច្រើនមានស័ក្តិធំដុំមកអំពីបុគ្គលនោះមិនដែលច្រណែនជាមួយនឹងអ្នកណាឡើយគេមានមានតែសាតគេសบายចិត្តជួសគេនៅពេលដែលគេមានបានស្ដុកស្ដំមិនច្នែនមិនរុកគួនមិនឈ្នាននេះអំពីបុគ្គលអ្នកដតីណាឡើយមនាលនាងមលីកាមកអំពីហេតុនេះហើយទៅបានស្ត្រីបុគ្គលប្រភេទនោះបានជាអ្នកមានរូបស្អាតមានត្រប់ច្រើននិងមិនក្រខ្សត់នៅយុសសាឡាឃើញទេខ្ញុំស្ដាប់ចប់ធ្វើឲ្យមាលិកាក៏ដឹងណាក៏សារភាពមុខព្រះនឹងតំងបើពិតព្រះអង្គដែរចម្រើនខ្ញុំព្រះអង្គដឹងខ្លួនឯងច្បាស់ហើយបានជាខ្ញុំព្រះអង្គរូបមិនស្អាតដូចគេឃើញទេមកអំពីខ្ញុំព្រះអង្គមានទោសៈច្រើនតែខ្ញុំព្រះអង្គមិនខ្វះឡើយទ្រព្យសម្បត្តិព្រោះជាបរិជាមហេសីបរិជាមិនខ្វះឡើយយសស័កព្រោះជាអគ្គមហេសីរបស់ស្ដេចហើយនៅខ្វះតែសេចក្តីក្រោធខឹងច្រើនតែប៉ុណ្ណោះចាប់ពីថ្ងៃនេះតទៅនឹងធ្វើខ្លួនឯងឲ្យជាបុគ្គលដែលមិនមានទោសៈនៅក្នុងខ្លួនឡើយឃើញទេញាតិអូនដល់នៅបរតនត្រ័យជាទីពឹងរហូតអស់មួយជីវិតឥឡូវនិយាយរឿងយើងវិញបើចង់បានធ្វើដូចនាងនឹងសួរទៅមែនទេញោមដល់ណាញោមដល់ហើយបើឯងចង់បានអង្គុយទៅនិយាយដើមគេណាបានមកពីណាវាតោះដោះតោះដូរណាបានបានណាអញ្ចឹងបានព្រះអង្គត្រាស់នៅក្នុងបិដកលេខ44ហ្នឹងទំព័រ95ហ្នឹងថារបស់ទាំងអស់នេះ5យ៉ាងនេះបន់ស្រន់ស្នើសុំមិនបានទេបួងសួងបានទេអាយុសម្បល់កាយហ្នឹងអត់បានទេឃើញទេសេចក្តីសុខក៏សុំពីណាណាមិនបានដែរហើយបុគ្គលដែលមានយសស័កក៏សុំពីណាណាមិនបានដែរឯឋានសួគ៌ក៏សុំមិនបានដែរគឺតោះតែធ្វើដោយខ្លួនឯងសូមអនុមោទនាចប់ប៉ុណ្្នឹងឯងមានអីទៅទៀតបើរឿងចប់បាត់ហើយណាអ្នកការសំដែងធរទេសនាប្រមាណប្រទេសលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសមេត្តាខន្តីអភ័យទោសដែលក្តីអនុគ្រោះមិននឹងចាប់ពធរទេសនាសូមលើកបុណ្យកុសលបានបានប្រគេនជូនប្រគុណម្ចាស់ពុទ្ធបស័ទញោមញាតិទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កបេណសមត្តាពធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាន់